ជំរាបសួរអស់លោកលោកស្រីប្រិយមិត្តធានអមជាទីរាប់អាននៅអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនយាងចុះជួបសំណេះសំណាលសាកសួរសុខទុក្ខប្រជានុរាស្ត្រចំនួន156រូបដោយអញ្ញាធម៌មេត្តាជួយផ្ដល់លទ្ធភាពដល់ប្រជាពលរដ្ឋដើម្បីបានថែរក្សាការពារនិងអភិរក្សកុំឲ្យបាត់បង់ទ្រង់ទ្រាយដើមហើយមិនអនុញ្ញាតឲ្យប្រើប្រាស់ឧបករណ៍ខុសច្បាប់ចាប់ត្រីនៅលើបឹងធម្មជាតិនេះជាដាច់ខាតព្រោះអាចបណ្ដាលឲ្យបាត់បង់ពូជ